្ញុំកណាសូមស្ការចំពោះគុណម្ចាស់គ្រប់ព្រះអង្គដែលស្ទេគ្រប់ជាថ្លាចម្រើនពរពុកម៉ែបងប្អូនសិស្សានុសិស្សទាំងអស់ដែលស្ទេជាថ្លាស្រឡាញ់រាប់អាននេះជាបងប្អូនស្រីទាំងពីរបងប្អូននឹងសូត្របរាភោសូត្រតេតមតំណាងសក្តិវិនាសទាំង12កងសូត្រជាបន្តទៅទៀតដើម្បីចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់បានព្រះសណ្ដាប់ដើម្បីបានពិចារណាទៅតាមខ្សែនៃវិធូរដែលបងប្អូននឹងសូត្រស្វាគមន៍ជ័យលើនេះតើសក្តិវិនាសទាំង12កងនឹងមានអ្វីខ្លះចឹងបងប្អូននឹងសូត្រឥឡូវនេះបើស្រឡាញ់បើគាំទ្រជួយ like ជួយ share ជាការលើកទឹកចិត្តដល់បងប្អូនទាំងពីរដែលបងប្អូននឹងសូត្រចែកជូនពុកម៉ែបងប្អូននេះណាយចឹងបងប្អូនសូត្រដូចតទៅសូមអនុមោទនាយើងខ្ញុំទាំងឡាយបានដឹងជាស្ដាយវិនិងនូឯងព្រោះហេតុដូច្នោះក្តីវិនិនេះបារម្ភគ្រូវិនិងលោឈ្មោះទី11តនហនបបិនព្រះអង្គព្រះនាមភាំងកវនសុំត្រងនិមន្តសំដែងឲ្យទៀនវិនាងទី12វៃជាប្រធានននសានឲ្យមានសេងក្តីវិនាងចន់ចាំងរយចង្កេះទៀតវាយូរពេកសាធុចំពោះបងប្អូនទាំងពីរដែលបានសូត្របារាភោសុនបាញ់មិនហ្នឹងគឺតេតងតែនឹងអ្នកដែលមានទ្រព្យសម្បត្តិហ្នឹងខ្សត់ខ្សោយឬក៏គ្មានទ្រព្យសម្បត្តិតែប្រាថ្នាចង់ធ្វើអ្នកធំធ្វើមិនកើតយកខ្ញុំពុតបោសัตว์បើខ្លួនក្រខ្សត់ទ្រព្យសម្បត្តិហើយប្រាថ្នាចង់ធ្វើធំប្រាថ្នាចង់ធ្វើជាស្ដេចស្ដេចមួយមួយគឺមានទ្រព្យសម្បត្តិច្រើនទ្រព្យសម្បត្តិមហាសាលឯណោះបានគេធ្វើកោតគេមានទ្រព្យសម្បត្តិឲ្យនិមឺនឲ្យអាមាត្យឲ្យកូនចៅអីចឹងទៅហើយច្បើយើងក្រខ្សត់អត់មានទ្រព្យសម្បត្តិឲ្យតែប្រាថ្នាធំមិនកើតប្រាថ្នាធ្វើធំហ្នឹង
រោទត្រសម្បត្តិហូបខ្លួនឯងរោទអីហូបខ្លួនឯងចង់គ្រប់ហើយប្រាថ្នាចង់ធ្វើអ្នកធំព្រោះអ្នកធំពេលគេបានខ្លាយទៅអញ្ចឹងគេកើតឡើងនៅសាបុនគេគេមានទ្រព្យសម្បត្តិស្ដុកស្ដំគេបានតំណែងជាស្ដេចដោយសារគេមានបុនគេអញ្ចឹងណាហើយយើងខ្សត់បុនហើយយើងក្រទ្រព្យហើយយើងទៅប្រាថ្នាជាស្ដេចមិនកើតអញ្ចឹងក៏មានសេចក្តីប្រាថ្នាជាស្ដេចអីអានឹងរស់នៅដោយណាដោយសម្គាល់ខ្លួនយើងអញ្ចឹងណាយើងកើតមកខ្សត់ទ្រព្យក៏យើងសប្បាយទៅតាមបែបខ្សត់ទ្រព្យសម្បត្តិចឹងទៅណាយើងសប្បាយយើងទទួលស្គាល់អ្វីដែលជាការពិតអញ្ចឹងណាយើងកុំឲ្យទៅប្រឆាំងអ្វីដែលជាការពិតបើយើងកើតមកក្រទ្រព្យសម្បត្តិតែយើងប្រាថ្នាខ្លាចជាស្ដេចខ្លាចជាអ្នកមើលឬក៏អ្នកធំដុំអីទៅធ្វើមិនកើតដូចគេអញ្ចឹងណាបើយើងទៅប្រាថ្នាដេកកើតទុកដេកព្រួយបារម្ភចង់កើតជាស្ដេចហ្នឹងកើតទៅទុកហ្នឹងវាបានតែសេចក្តីវិនិច្ឆ័យហ្នឹងវាអត់មានសេចក្តីចម្រុងចម្រើនទេបើយើងចង់ខ្លាចជាស្ដេចចង់មានទ្រព្យសម្បត្តិច្រើនតើយើងខិតខំសាងបុណ្យសាងកុសលមានការឧទានមានការរសាសិលអីចឹងទៅធ្វើស្រីឡ້ອຍបានច្រើនទៅបានយើងបានបន់បានផលានិសងនឹងជំរុញឲ្យយើងបានខ្លាចកើតជាស្ដេចចឹងជាចង្រៃសូមកេនបានគុណម្ចាស់ក៏ព្រះអង្គពុកម៉ែបងប្អូនទាំងអស់ជួបតែស្ដីសុខស្ដីចម្រើនរស់ស៊ីទួទានមានបានជាជុំសក្តំរមនីជួបតែពុទ្ធពរព្រះបុណ្យកាគឺអាយុវណ្ណៈសុខាពលិនិងសម្បត្តិ3មនុស្សទេវតាព្រះនិព្វានញាតិញោមពុទ្ធបរិស័ទណាសម្បត្តិណាពោណាមួយក៏ចូលឲ្យសម្រេចខ្ញុំគណៈអាត្មាភិសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពោលី